ព្រៃមិនជាទេមេត្រីមិនតន់ចប់ទេមានការភញផល់ជាខ្លាំងបន្តពីសមាតកញធ្វើការចោះឆែកបន្តពូជមេខ្លងប្លន់ជំរិនស្រាបតើប្រទេសឃើញចាថាតើឃើញឲ្យវិញនោះឥឡូវយើងតាមដើនពលរមីនលំអិតទាំងអស់គ្នាកាលពីប្រឹងថ្ងៃទី4ខែមីនាឆ្នាំ2021បើយងតាមរយៈ Facebook Page ផ្លូវការមួយមានឈ្មោះថាព្រំពេញ Gender Mary បានប្រាំបន្ថែមទៀនពពាន់ក្រុមអ ுக រតជនជុលចាប់ចម្រិតនិងប្លន់សម្លាប់មិនបានសម្រេចដោយបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាក្រយការស្រាវជ្រាវអត្តសញ្ញាណរបស់ក្រុមអ ுக រតជនជុលចាប់ចម្រិតនិងប្លន់សម្លាប់មិនបានសម្រេចសមាទកិញរកឃើញភ័ស្តុតាងបន្ថែមគួរឲ្យភ្ញាក់ផ្អើលបន្ទាប់ពីកម្លាំងកងរេកអវុធហັດរេកធនីភ្នំពេញដឹកនាំដោយលោកឧកញ៉ាសនីឯង រដ្ឋស្រៀងក្រមការបញ្ជាផ្ទាល់ពីលោកនាយដំស្នីសៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការក៏រែកអាវុធហាត់លើផ្ទៃប្រទេសបង្ក្រាបករណីចូលចម្រិតក្នុងប្លន់សម្លាប់មិនបានសម្រេចកាលពីវេលាម៉ោងប្រមាណ11ព្រឹកថ្ងៃទី1មិនិលនៅបូរីអង្គរភ្នំពេញរួចមកសមាជិកបានធ្វើការស្រាវជ្រាវជាបន្តនិងបានកំណត់អត្តសញ្ញាណក្រុមអ ுக ្រឹតជនទាំង4នាក់ដោយខាងក្រម តីមួយមានឈ្មោះអឹមសវណ្ណរិទ្ធជាមេឃ្លងកាន់កំភ្លើង AA 47កើតនៅថ្ងៃទី28ខែដំឆ្នាំ1999មានស្រុកកំណើតនៅស្រុកស្វាយប៉ោខេត្តបាត់ដំបងទីលំនៅបច្ចុប្បន្នភូមិក្តីចាស់សង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញនិងបានជួលបន្ទប់មួយទុកចោល លេខ314ផ្លូវលំភូមិបុរី100ខ្នងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញដោយចាញ់ចូលម្ដងមកាលប៉ុណោះហើយអ្វីដែលចាប់អារម្មណ៍ទីនោះនៅថ្ងៃទី2ខែមិញនេះ2021កម្លាំងជំនាញនៃការិយាល័យប្រមតនកងរេកអាវុធហັດរាជធានីភ្នំពេញសហការជាមួយកម្លាំងជំនាញនៃមូលដ្ឋានអាវុធហັດខណ្ឌសែនសុកនិងដោយបានសហការជាមួយម្ចាស់ផ្ទះជួលព្រមទាំងអាជ្ញាធរមូលដ្ឋាន បានចុះធ្វើការឆែកឆេរបន្ទប់ជួលរបស់ឈ្មោះអឹមសវណ្ណរិនដែលជួលទុកចោលចែងជួលម្ដងម្កាលស្រាប់តែរកឃើញសម្ភារៈល្មើសច្បាប់មួយចំនួនរួមមាន1កំភ្លើងវែងម៉ាក M16 ចំនួន1ដ้าม2គ្រាប់កំភ្លើងចម្រោះចំនួន16គ្រាប់3ស្រោមអាវុធក្លៃម៉ាក KAD 54ចំនួន1ដ้าม និងសំភារៈផ្ទាល់ខ្លួនជលមឺចេចរានទៀនចាពិតជាមិនធម្មតានោះទេក្រោយពេលដែលរាជអាវុធហັດរាជធនីភ្នំពេញទៅឆែកឆេផ្ទះជួលមួយកន្លែងដែលអឹមសវណ្ណរិទ្ធជួលទុកចល់ត្រាប់តែប្រទេសឃើញរបស់លមឺច្បាប់មួយចំនួនទៀនក្នុងនោះសុទ្ធតែពាក់ពាន់ជាមួយនឹងអាវុធទាំងអស់มันដឹងថា គាត់ទិញមកពីណានោះទេហើយបន្ទប់ជួលមួយនេះគឺជួលទុកចោលសម្រាប់ដាក់តែអីវ៉ាន់អស់ទាំងនេះតែប៉ុនោះបច្ចុប្បន្នការភ្ញាក់ផ្អើលខ្លាំងមែនតើចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេញ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា